មេរៀននេះយើងរៀនផលចែកនៃចំនួនកុំភ្លេចនេះចំនួនកុំភ្លេចចំនួនកុំភ្លេចនេះខ្ញុំសេវាជាតម្រងត្រីកោណមាត្រគឺអេអងម៉ូឌីលអាគីម៉ងម៉ូឌីលអាគីម៉ងដល់ផលចែកទៅផលចែកទៅវាទៅជាអេអងចែកអេដឺអានេះនិយាយពីម៉ូឌីលម៉ូឌីលវាទៅជាចែកម៉ូឌីលវិញដល់អាគីម៉ងវាមិនចែកវាទៅជាដកវាទៅជាដកដែលតាអងនេះដកដែលតាដឺលើកមុនយើងរៀនថាកាលណាយើងគុណកាលណាយើងគុណកាលណាចំនួនកុំភ្លេចហ្នឹងគុណចូលគ្នាម៉ូឌីលវាគុណចូលគ្នាម៉ូឌីលវាម៉ូឌីលគុណចូលគ្នាម៉ូឌីលគុណចូលគ្នាម៉ូឌីលគុណចូលគ្នាអេអងគុណអេដឺដល់អាគីម៉ងវាមិនគុណវាតែជាបូកដែលតាអងបូកដែលតាដឺដល់ផលចែកម៉ូឌីលវានៅរក្សាផលចែកដល់អាគីម៉ងអត់ចែកទេវាតែជាដកទៅវិញឥឡូវយើងស្រាយបំភ្លឺស្រាយយ៉ាងម៉េចស្រាយបំភ្លឺឥឡូវនេះនេះខ្ញុំស្រាយបំភ្លឺខ្ញុំសេទៅនេះជា ZR មិន R កូដេតាបូ E Zder នេះដល់ចែកទៅម៉ូឌីលវាចែកឥឡូវយើងស៊ីសងដែរនេះយើងស៊ីសងតែត្រីកោមមាននេះស៊ីសងយ៉ាងម៉េចដោយសារយើងចង់ញែកវាតគុណកសោមឆ្លាស់គុណកសោមឆ្លាស់កោដេតាដឺបូអ៊ីអញ្ចឹងយើងគុណដាក់សញ្ញាដកយើងគុណកសោមឆ្លាស់ដល់យើងគុណកសោមឆ្លាស់គុណកសោមឆ្លាស់យើងដឹងហើយយើងមើលខាងក្រោមនេះកោនេះគុណនេះ a បូក b a ដក b អញ្ចឹងគុណទៅវា a ការ៉េនេះ a ការ៉េ a ការ៉េកោដេតាការ៉េកោដេតាការ៉េនេះវាទៅជាកោដេតាការ៉េដកនេះដក b ការ៉េ e ការ៉េវាមកដក1នឹងបកអាដក1នឹងដកវាបូកវាទៅជាកោដេតាឌឺការ៉េដេតាការ៉េបូកស៊ីនដេតាការ៉េมันមានរូបងួនមួយគេថាកោការ៉េបូកស៊ីនការ៉េมันស្មើនឹង1អញ្ចឹងភាគបែង1បាត់ហើយអញ្ចឹងលទ្ធផលស៊ីសងនៅស៊ីសងលើនេះស៊ីសងលើអានេះដឹកតែ1អានេះនៅសល់ហើយសល់នេះគុណនេះគុណនេះនៅសល់តែនេះគុណនេះងាប់ហូលនេះគុណនេះអបតមកយកនេះគុណនេះទៀតអបតមកនេះគុណនេះតមកគុណនេះអានេះយើងដឹកតែ1ខាងក្រោម1អញ្ចឹងនៅសល់លើនេះលើនេះគុណយ៉ាងម៉េចយើងមើលទីតាមដានមើលកោនេះគុណកោនេះវាតើនេះណាដល់នេះកោនេះឥឡូវយើងមើលនេះវិញស៊ីននេះគុណស៊ីននេះស៊ីននេះគុណស៊ីននេះដោយសារ e ការ៉េវាដល់1វាតើបូកឃើញណាឥឡូវយើងមើលអាតួនេះយើងមើលតាមដាននេះតាមដាននេះអានេះគុណនឹង e អានេះគុណ e គេគឺវាដកឯងដកអានេះនេះកោដែលតអគុណនេះវាដកឯងដកនេះនេះដកមែនបូគឺដកនេះ e នេះស៊ីនដែលតអគុណនេះវាទៅជាបូហើយយើងដាក់ e កតាទៅអញ្ចឹងលទ្ធផលនេះយើងឃើញអញ្ចឹងយើងឃើញអញ្ចឹងយើងឃើញអញ្ចឹង
យើងឃើញចាហើយយើងបានចាំយើងបានចាំថាចាគេមានរូបមន្តមួយរូបមន្តថាម៉េចគេថាកោះអីកោកោអីកោអាកោអាដល់ប៊ីកោអាដល់ប៊ីស្មាស្មាអីកោអាដល់ប៊ីស្មាកោកោអាកោកោអាកោបេបោរូបមន្តបោកស៊ីនស៊ីនអាស៊ីនអាស៊ីនបេរូបមន្តកោអាដល់បេស្មោះកោអាកោបេបោកស៊ីនអាស៊ីនបេដល់រូបមន្តស៊ីនស៊ីនអាដល់បេស៊ីនអាដល់បេស្មោះស្មោះអីស្មោះស៊ីនអាស្មាស៊ីនអាស្មាស៊ីនអាកោកោបេដកស៊ីនបេកោសអានេះជារូបមន្តអញ្ចឹងអញ្ចឹងនេះអញ្ចឹងនេះវាទៅជាអីអានេះវាទៅកោសដេតាអដេតាដឺនេះនេះអានេះវាទៅកោសដេតាអដកដេតាដឺអានេះវាទៅស៊ីនដេតាអដកស៊ីនដេតាដឺអញ្ចឹងវាទៅចេះរូបមន្តណារូបមន្តនេះតាមតាមរូបមន្តនេះយើងទៅយេអានេះមកចេះនេះតួមកតអនេះវាទៅជាកុសដេតាអដកដេតាដឺដល់នេះវាទៅជាស៊ីនដេតាអដកដេតាដឺនេះជាចំនួនកុំភ្លេចដែលមានម៉ូឌីលឯម៉ូឌីលអអយ៉ាដឺអាគេមកវាដេតាអដកដេតាដឺអញ្ចឹងយើងបានស្រាយបំភ្លឺកាលណាគេថាអញ្ចឹងកាលណាមានចំនួនកុំភ្លេច2ចែកគ្នាគេធ្វើផលចែកម៉ូឌីលវាគឺផលចែកម៉ូឌីលអាគេមកគឺផលដកនេះគឺចាំរូបមន្តហ្នឹងយើងចាំរូបមន្តដើម្បីធ្វើលំហាត់អានេះយើងស្រាយបំភ្លឺការស្រាយបំភ្លឺស្រាយបំភ្លឺមេរៀនយើងចាំអាហ្នឹងដើម្បីយកធ្វើលំហាត់មើលយើងមើលលំហាត់លំហាត់គេឲ្យចំនួនកុំភ្លេច2អាយគេអាយរោផលចែកអញ្ចឹងងាយទេយើងបំលែងចំនួនកុំភ្លេចទាំងពីរនេះទៅជាមានម៉ូឌីលអាគេម៉ងមកនេះចំនួនកុំភ្លេចនេះម៉ូឌីលវា1អាគេម៉ងវា2លើ2លើ2ហ្នឹងរោខ្លួនឯងហ៎រោដល់1ហ្នឹងបានប៉ុណ្ណាមកបាន R ការ៉េមកពី A ការ៉េបូក B ការ៉េអញ្ចឹងគឺ1រោមុំរោអីតាមហោហែមក Z ដឺ Z ដឺគឺR ការ៉េគឺអី1ការ៉េបូក1ការ៉េវា2អញ្ចឹង R ហ្នឹងគឺ2អញ្ចឹងមុំគេហៅអញ្ចឹងហៅខ្លួនឯងហៅខ្លួនឯងនេះហ្នឹងជាយាមរោខ្លួនឯងបានម៉ូឌីលបានអាចគេមកម៉ូឌីលអាចគេមកផលផលចែកផលចែកយកអានេះចែកនេះមកនិយាយទេដល់ម៉ូឌីលគឺធ្វើផលចែកអាចគេមកអត់មានធ្វើផលចែកទេគឺអីគឺយកម៉ូឌីលនេះដកម៉ូឌីលនេះលទ្ធផលអានេះខ្ញុំធ្វើតែយើងបាត់ភាកបាយទៅគឺអញ្ចឹងអានេះចែកទៅគឺអញ្ចឹងអញ្ចឹងពេលនេះយើងបានយើងញែកដាច់ហ្នឹងម៉ូឌីលអាគីម៉ង់យើងសរសេរវាតម្រង់ត្រីកោណមាននេះម៉ូឌីលនេះអាគីម៉ង់កុសនេះអាគីម៉ង់បូកនេះតម្រង់ហៅតម្រង់តម្រង់ត្រីកោណមានយើងសេរផលចែកនៃចំនួនកំភ្លេច2នេះជាតម្រង់ត្រីកោណមានចង់បានចង់បាន
ពេជ្ជកណិតស្រួលទេនេះកោសហ្មងកោស2លើ4គឺរឹស2លើ2រឹស2លើ2គុណទៅវាឃើញចឹងអានេះគឺចឹងដែរគុណទៅឃើញចឹងអញ្ចឹងសរុបទៅចំនួនកុំភ្លេចចំនួនកុំភ្លេចយើងអាចសរសេរវាតម្រង់ត្រីកោណមានក៏បានចង់សេវាតម្រង់ពេជ្ជកណិតក៏បានគឺហើយយើងចាំថាផលចែកផលចែកចំនួនកំភ្លេចម៉ូឌីលវាគឺផលចែកអាកម្មងវាគឺផលដកដល់ផលគុណគឺម៉ូឌីលវាគឺផលគុណអាកម្មងវាគឺផលបកឬប្រើរូបមិនដឹង